Thank you.
កាមគុលគ្នាតាំងពីដើមទឹករហូតមកដល់ចុងទឹកលទ្ធផលបានមកឈឺសាច់បាទគឺមិនអាចមានអ្នកស្លាប់ទេបាទចឹងបើអត់ស្លាប់ទេបាទគឺអត់មានអ្នកចាញ់ហើយក៏អត់មានអ្នកឈ្នះដែរបាទទាត់ជើងទាត់ពេកបាទthank you
ទស្សនារបៀបជាតំបន់មិនក៏បានបញ្ចប់ទៅស្វាត់ស្វាយ9នាទីមួយទឹករវាងកីឡាករទាំងពីរចា៎មកគុលក្រហមឡងរ៉ាមីបងគុលជាលុតសេលីឥឡូវនេះទៅសូមប្រកាសជូនលទ្ធផលតែម្ដងដោយជើងទៅលើច្បាប់របស់ម៉ាហ្វាយมันអាចផ្ដួលគូប្រកួតឲ្យសមរម្យទៅចុះចែងលទ្ធផលស្មើគ្នា Ladies and gentlemen